នាំមកជូនទស្សនាដោយអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបាត់តែមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូក៏ឌីញ៉ាំបាយម៉ាស្អីគេនឹងអញប្រុងធ្វើអីពេលនេះអញចង់ធ្វើស្អីអញមកមើលបន្តិចអត់ទេមកឆាប់មកមើលបន្តិចមើលមកខ្ញុំមកម៉ាឲ្យវាមកខ្ញុំមកម៉ាក់មិនមកដោយឲ្យឯងរងអយុត្តិធម៌បែបនេះទេម៉ាក់មិនព្រមទេឈប់គិតរឿងឈួតឈួតបែបនេះទៀតទេឯងក៏មិនតែសាប់ទេពលិគេក៏ពុំតែធ្វើការឯងThank you.
្នះដូច្នេះនៅនរកទៅវិញមួយនេះក៏មកកាត់ឡើងហើយកូនលាចប់លោកកៃអានេះលើនេះឯងនឹងចប់មិនខានប្រព័ន្ធសម្បត្តិរបស់ត្រូវទៅជារបស់យើង